ผู้มาสร้างนโยบายกำปงคลายจีเปียธรรมดามันเป็นมีแต่ปัญญาวันเนวิพีเนสราวจริวศาสตราจารย์มหาวิทยาลัยเนนโยบายนังเนซาปวดมินเตได้ปราปีหนึ่งวิกตรปราอย่างตุลุ่มตุลีได้โดยมหาชนพิเศษเนนิยมตามดานปวดมินอันตรจิตปัญหาจิตตุเตอมันเสมินเตเนได้ชงอลรหดดอลจอดสู่ทัตเตอร์ไว้เตอภูมิศาสตร์นโยบายเตอไว้เตอนิยมมันในระบบวิหนึ่งเตอวิอาจช่วยยืมมันเนี่ยยุลดึงปีดำเนินการระบบพิภพโลกดอลกำริดนาจีบทอมชูดึงถามภูมิศาสตร์นโยบายมันแม่นตุ่มเนี่ยตุ่มนงอันตรจิตตุ่มเนี่ยตุ่มนงอันตรจิตบงรินยึงเอาเชดึงลุมอัดปีปริตกาอันตรจิตสิ่งเด็กการล้างรู้เหยปนได้เวตุกมวยไหลกาวิพีสีจุมรูนังกาพีโกประตูทวินภูมิศาสตร์นโยบายมีนและคณะวิพีคลังเชียงนังสีจุมรูเชียงเนื้อตรงทวีปดาวจิสารวันหรือปัญหาจิตดำบอนหรืออันตรจิตได้เกิดจินปิกาโปรเตกกรลาคนีระวิงปัตตุพิบเชริญประเภทนังกตาเชริญอย่างดูชีอำนาจมโนกุมวิชีปรอยาวมหิจิตาอนุพิบภูมิศาสตร์นังตัวองเนียนีตัวองนุชีประเทศชีองการดำบอนจีองกากราวรัฐวิบาลจีองกาเพรเวกรรมหรือจีกลุ่มหุ้นอันตรจิตขนาดใหญ่ก็ได้จีสารวันภูมิศาสตร์นโยบายศึกษาตุ่มเนี่ยตุ่มนงระเวียงอำนาจใบประเภทสำคัญตีมุ้ยคืออำนาจรัฐบานในท่าชี้อำนาจในรัฐนิมุยตีปีคืออำนาจนกนุงรัฐบานในท่าอำนาจในรัฐมุ้ยได้เต้าประชุมมุกหนึ่งปัญหาในการล้างขนมปรุมแดนระบบคลุ้นดูจิจลนาอุติมจลนาบาเบาหรือจลนาทีมที่ประดับตึกได้นิยมตีใบคืออำนาจอันตรรัฐบานในท่ารถมุยตัวเต้นหนึ่งรถมุยติดหรือรถเนียนมุยกรมรูปรุมขณีหรือประนั่งประเจงขณีในจุมปูมุกกำลังตีใบนามุยได้มีอติปุลคลังเลือชาดำบอลหรือเลือชาอันตรจิตดูจิกลุ่มหุ้นอันตรจิตขนาดเยอะบรรดาอุกฤษกรรมบรรดาเพรวกรรมละนังละจีรุมภูมิศาสตร์นโยบายวิพีสีจุมเร็วการประเตะกระลาคนี้ระเวียงอำนาจอย่างใบขันลือพิเศษตามระยะการรุมลิกล้างในสาระสำคัญในกตาภูมิศาสตร์ให้เอาไว้ตรวจดอดหรือกตาภูมิศาสตร์ในคงปีภูมิศาสตร์นโยบายมีนปีภูมิศาสตร์ขนมในที่ต่างหรือขนมในตึกใดในตรงนี้ภูมิศาสตร์อาจช่วยเป็นยุ่นนโยบายการบริเตในรัฐมุ้ยพนัดกำเนิดรุ่มในประชีจิตมุ้ยปัตตภีมนี้หรือปัตตภีมนุในประเทศนามุ้ยอุทิหอบาจิกอประเทศมุ้ยแต่งแต่จ้องเดาไอกาชายปีบรรดาประเทศเซ็งได้เจได้กูอังกฤษแต่ในปฏิเสธมันพร้อมจูรุมโครงการก่อสร้างสหภาพยุโรปโรดดอลตีบอมพัดดัชจิตได้เช่นปีองการดำบอลมวยนี้ในไข่เมกราชนำปีปอนมาภัยสหบุรีได้คลุ้นเช่นปีสหปอนมาเลเซียในชนำปอนประมุข60โดยไล่เบอร์จิตตีประชุมก็โดยอินโดนีเซียดำประเทศมุ้ยแต่งแต่เต้าประชุมมุกหนึ่งจลนาได้ตึกได้นิยมได้มันจงทัดนกรรมการตรูตราในรัฐอำนาจกันดาลตุนตึมนี้บัดทัดนกหางขนงในแดนใดกูกจรูเปกประเทศมุ้ยชรันแต่ตัวเต็งขณีหนึ่งประเทศมุ้ยทิศดำไม่ดันดามขณีกันกับเจาะแต่มุ้ยได้น้อมตะดอลสมุทรหรือตะดอลมหาสมุทรเชี่ยแสดงขนมจุ่มเนามูลเหตุสำคัญได้จุ่มรุ่นรัสเซียเอากระสอบยกครีเมปีได้ประเทศยูเครนขนมชนำปีปอนดับบุญคือมอปีครีเมจะเจาะเช่นต่อกันสมุทรขมาวในตรงจุ่มนกกำปงไพเซบาสโตโปลกล่าวปีภูมิศาสตร์ตึกได้เชี่ยแสดงภูมิศาสตร์นโยบายก็เอาดำไล่ได้ดอลภูมิศาสตร์อัตสัญญาณ
ចូលកត់សម្គាល់ថាព្រំដែនភូមិសាស្ត្រនៃរដ្ឋមួយជួនកាលមិនស៊ីចង្វាក់គ្នានឹងព្រំដែនអត្តសញ្ញាណនៃរដ្ឋមួយនោះទាល់ទេសោះជាស្ដែងភូមាមានព្រំដែនភូមិសាស្ត្រតែមួយមែនតែមានព្រំដែនអត្តសញ្ញាណដល់ទៅជាង100នៅត្រង់ថាប្រទេសអាស៊ីអាគ្នេយ៍មួយនេះប្រមូលផ្ដុំពូជសាសន៍ខុសៗគ្នាមិនតិចជាង100សហគមន៍ទេក៏មានដែរអ្វីដែលគេហៅថាភូមិសាស្ត្រសាសនាឧទាហរណ៍នៅមជ្ឈមបូព៌ាប្រជាជនភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមតែជាអ៊ីស្លាមនិកាយខុសៗគ្នាដូចជាស៊ុននីត Shit វ៉ាហាប៊ីតនិងអាឡាវីតលក្ខជាទូទៅការត្រួតពីលើគ្នារវាងព្រំដែនទាំង3ដែលមិនស៊ីចង្វាក់គ្នានោះគឺព្រំដែននៃភូមិសាស្ត្រទឹកដីព្រំដែននៃភូមិសាស្ត្រអត្តសញ្ញាណនិងព្រំដែននៃភូមិសាស្ត្រសាសនាជាប្រភពធំមួយនៃទំនាស់ស៊ីសាច់ហុតឈាមគ្នាជានិរន្តរ៍នៅមជ្ឈមបូព៌ាដូចគ្នាភូមិសាស្ត្រក្នុងន័យជាទីតាំងក្នុងន័យជាទឹកដីនៅក្នុងពាក្យភូមិសាស្ត្រនយោបាយក៏ជួយឲ្យយល់បានដែរនៅទំនាស់រវាងប្រទេសមួយនិងប្រទេសមួយទៀតត្បិតវារំលេចឡើងនៅការដណ្ដើមគ្នាក្តោបក្តាប់ធនធានធម្មជាតិដូចជាទឹកសាបប្រេងកាតអូស្មန်ធម្មជាតិមាសនិងពេជ្រលក្ខសរុបមកវិញគេអាចនិយាយបានថាភូមិសាស្ត្រនយោបាយសិក្សាយ៉ាងលម្អិតផលវិបាកដែលហូរចេញពីភូមិសាស្ត្រហើយដែលជះទៅលើទំនាក់ទំនងអន្តរជាតិទៅលើនយោបាយអន្តរជាតិនិងនៅទីបំផុតទៅលើប្រវត្តិសាស្ត្រពិភពលោកអ្នកដែលបង្កើតពាក្យភូមិសាស្ត្រនយោបាយមុនគេគឺ Johan Rudolf Kjellén នៅដើមសតវត្សទី20គាត់ជាជនជាតិស៊ុយអែតនិងជាសាស្ត្រាចារ្យមហាវិទ្យាល័យផ្នែកវិទ្យាសាស្ត្រនយោបាយ Johan Rudolf Kjellén អានសៀវភៅមួយចំនួនរបស់ភូមិសាស្ត្រវិទូអាល្លឺម៉ង់ Friedrich Zachazel ដែលប្រៀបធៀបរដ្ឋមួយទៅនឹងបុគ្គលមួយរូបក្នុងន័យថាដូចមនុស្សម្នាក់ដែររដ្ឋនីមួយមានចរិយាមនោសញ្ចេតនាប្រយោជន៍របៀបគិតនិងរបៀបធ្វើខុសគ្នានៅឆ្នាំ1905 Johan Rudolf Kjellén បង្កើតពាក្យភូមិសាស្ត្រនយោបាយនេះឡើងដើម្បីពន្យល់ជាអាតថាធាតុពិតនៃរដ្ឋមួយត្រូវកំណត់ជាសារវ័នដោយភូមិសាស្ត្រនៃរដ្ឋនោះក៏ប៉ុន្តែភូមិសាស្ត្រនយោបាយក្នុងនាមជាពាក្យនិងក្នុងនាមជាការសិក្សាត្រូវសាកលវិទ្យាល័យនិងបញ្ញវន្តបោះបង់ចោលអស់ជាច្រើនឆ្នាំពីព្រោះវាជាប់ពាក់ព័ន្ធនឹងមនោគមវិជ្ជាណាស៊ីអាល្លឺម៉ង់នៅចន្លោះសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2នយោបាយវិទូអាល្លឺម៉ង់ Karl Haushofer បង្កើតចេញជាគំនិតធំមួយចំនួននៃភូមិសាស្ត្រនយោបាយរបស់ប្រទេសអាល្លឺម៉ង់ដែលក្រោយមកត្រូវរបបណាស៊ីរបស់ Hitler យកទៅអនុវត្តជានយោបាយវិទីនិយមក្នុងគោលដៅពង្រីកទឹកដីអាល្លឺម៉ង់គេត្រូវចាំរហូតដល់ចុងទសវត្សរ៍1940ទើបឃើញភូមិសាស្ត្រនយោបាយคล้ายជាការចាប់អារម្មណ៍ឡើងវិញរបស់បញ្ញវន្តជាបឋមនៅប្រទេសបារាំងដោយសារតែភូមិសាស្ត្រនយោបាយវិទូអ៊ីវឡាកូសបន្តមកទៀតនៅប្រទេសអង់គ្លេសតាមរយៈការសិក្សារបស់នយោបាយវិទូ Halford Mackinder និងក្រោយមកទៀតនៅអាមេរិកដោយសារតែលទ្ធផលស្រាវជ្រាវរបស់ Nicholas Speckmann នៅអាមេរិក Samuel Huntington អ្នកសរសេរសៀវភៅ The Clash of Civilization ត្រូវចាត់ទុកជាភូមិសាស្ត្រនយោបាយវិទូល្បីល្បាញជាងគេប្រចាំចុងសតវត្សរ៍ទី20សប្តាហ៍នេះការបកស្រាយហេតុផលនៃបច្ចុប្បន្នភាពអន្តរជាតិក្តៅគគុកតាមបែបភូមិសាស្ត្រនយោបាយពីសំណាក់អ្នកសារព័ត៌មានឬពីសំណាក់អ្នកវិភាគជួយឲ្យយល់ពិភពលោកកាន់តែច្បាស់និងកាន់តែស៊ីជម្រៅជាក់ស្ដែងនៅបារាំងពាក្យភូមិសាស្ត្រនយោបាយផ្ដើមលេចចេញខ្លាំងនៅលើទំព័រសារព័ត៌មានក្នុងឆ្នាំ1979ក្រោយសង្គ្រាមរវាងកម្ពុជានៃរបបខ្មែរក្រហមនិងវៀតណាមកាលនោះសង្គ្រាមក្តៅរវាងប្រទេសកុម្មុយនីសពីរដូចគ្នាក្នុងសម័យសង្គ្រាមត្រជាក់ធ្វើឲ្យអ្នកសារព័ត៌មាននិងមហាជននៅបច្ចិមលោកពិបាកយល់អ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិពន្យល់ថាជាទំនាស់មនោគមវិជ្ជា
រវាងកម្ពុជាប្រជាធិបតេយ្យបែបកុម្មុយនីសចិននិងសាធារណរដ្ឋសង្គមនិយមវៀតណាមបែបកុម្មុយនីសសូវៀតប្រវត្តិវិទូវិញពន្យល់ថាគឺជាសង្គ្រាមដែលព្រុសចេញពីការស្អប់ខ្ពើមចងគំនុំគ្នារាប់សតវត្សរវាងពូជសាសន៍ពីរដែលមានចំនួនទឹកដីនឹងគ្នារួមមានជាអាចកោះត្រល់និងកម្ពុជាក្រោមរាភូមិសាស្ត្រវិទូវិញជួនជាតេលហិកនៃកត្តាទីតាំងរបស់ប្រទេសវៀតណាមនៅជាប់គៀកនឹងចិនដែលជាសត្រូវនិងទីតាំងរបស់ប្រទេសកម្ពុជានៅគៀកនឹងវៀតណាមដែលជាសត្រូវដែរសម្រាប់ភូមិសាស្ត្រវិទូគឺកត្តាទីតាំងនេះហើយដែលជំរុញវៀតណាមឲ្យបែរទៅរកសូវៀតដើម្បីទប់នឹងចិនហើយគឺកត្តាទីតាំងនេះដូចគ្នាដែលជំរុញរបបខ្មែរក្រហមឲ្យទៅពឹងពាក់ចិនដើម្បីទប់នឹងវៀតណាមយ៉ាងណាមិញកាលនោះនៅពេញមួយទសវត្សរ៍1980មហាជននៅបច្ចិមលោកត្រូវការសេចក្តីពន្យល់បែបភូមិសាស្ត្រនយោបាយដើម្បីអាចយល់ច្បាស់សង្គ្រាមដែលគេហៅថាសង្គ្រាមឥណ្ឌូចិនទី3ត្រង់នេះភូមិសាស្ត្រនយោបាយវិទូពន្យល់ថាគឺជាទំនាស់ធំចំនួន3ត្រួតពីលើគ្នាទី1ជាទំនាស់កម្រិតប្រទេសពោលគឺជាសង្គ្រាមក្តៅរវាងនៅម្ខាងភាគីវៀតណាមនិងរបបហេងសំរិននិងនៅម្ខាងទៀតភាគីខ្មែរតស៊ូដែលជាកម្លាំងចម្រុះខ្មែរក្រហមអ្នកសៀនុនិយមអ្នកស៊ិនសាននិយមទី2ជាទំនាស់កម្រិតតំបន់បានន័យថាជាសង្គ្រាមយុទ្ធសាស្ត្ររវាងនៅម្ខាងភាគីចិននិងអាស៊ាន6ប្រទេសនិងនៅម្ខាងទៀតភាគីឥណ្ឌូចិនកុម្មុយនីសដឹកមុខដោយវៀតណាមទី3ជាទំនាស់កម្រិតអន្តរជាតិពោលគឺជាសង្គ្រាមត្រជាក់រវាងនៅម្ខាងភាគីសូវៀតគាំទ្រវៀតណាមដែលកាន់កាប់កម្ពុជានិងនៅម្ខាងទៀតភាគីចិននិងអាមេរិកដែលគាំទ្រចលនាខ្មែរតស៊ូជារួមសេចក្តីពន្យល់គ្រប់ជ្រុងជ្រោយដូចលើកឡើងខាងលើធ្វើឲ្យគេយល់នៅទីបំផុតថាសង្គ្រាមដែលផ្ដើមឡើងរវាងកម្ពុជានៃរបបខ្មែរក្រហមនិងវៀតណាមនៅឆ្នាំ1978និងដែលបន្តពេញមួយទសវត្សរ៍1980រវាងកម្ពុជាកាន់កាប់ដោយវៀតណាមនិងចលនាតស៊ូខ្មែរក្រហមអ្នកសៀនុនិយមនិងអ្នកស៊ិនសាននិយមគឺជាទំនាស់ភូមិសាស្ត្រនយោបាយតំបន់និងអន្តរជាតិមួយដ៏ស្មុគស្មាញយ៉ាងណាក៏ដោយសប្តាហ៍នេះថ្នាក់ដឹកនាំនៃប្រទេសនីមួយៗនៅក្នុងពិភពលោកប្រើប្រាស់ភូមិសាស្ត្រនយោបាយជាមូលដ្ឋាននៃនយោបាយការបរទេសរបស់ពួកគេពីព្រោះវាជាឧបករណ៍ចាំបាច់សម្រាប់វាស់ស្ទង់និងព្យាករណ៍ប្រកបដោយប្រសិទ្ធភាពខ្ពស់កម្ដៅឡើងចុះនៃទំនាក់ទំនងអន្តរជាតិនៅត្រង់នេះគេមិនត្រូវច្រឡំទេរវាងភូមិសាស្ត្រនយោបាយនិងភូមិសាស្ត្រយុទ្ធសាស្ត្រភូមិសាស្ត្រយុទ្ធសាស្ត្រគឺជាយុទ្ធសាស្ត្រទូតសេដ្ឋកិច្ចឬយោធាដើម្បីត្រៀមប្រឈមនឹងបញ្ហាភូមិសាស្ត្រនយោបាយដែលអាចនឹងកើតឡើងជាយថាហេតុម្ល៉េះហើយភូមិសាស្ត្រនយោបាយដើរមុនមួយជំហានជាដរាបភូមិសាស្ត្រយុទ្ធសាស្ត្រ